ងុយទឹកហើយរួចរាល់ខ្ញុំក៏មកលាបលេខ្លៀកយិនសិនលេខ្លៀកយិនសិនឯកទេសព្យាបាលពូកែលេខ1ហ្មងជួយបំបត្តិខ្លួនសាជួបែកញើសក្លៀកបំបត្តិដុំពកកន្ទួលក្រិនក្រើមខ្មៅជាំក្លៀករួមគល់រោមនិងកាត់បន្ថយការដុះរោមក្លៀកធ្វើឲ្យក្លៀកសម៉ត់ខៃទន់ដោយស្បែកខ្លួនចាំព្យាបាលសង្វាបែកសាច់សង្វាក្រហមខ្លះក្លៀកបនណានសតព្រោះណាណាតែងតែប្រើប្រាស់ជាមួយនឹងលេខ្លៀកយិនសិនជាប្រចាំហ្មងចាំមានភាពជឿជាក់លើខ្លួនឯងចង់បានក្លៀកសកំភ្លេចមកប្រើជាមួយលេខ្លៀកយិនសិនសម្រាប់អ្នកមានបញ្ហាក្លៀកដូចដែលខ្ញុំរៀបរាប់នៅខាងលើមកអញ្ចឹងចង់បានក្លៀកសម៉ត់ខៃកំភ្លេចមកប្រើជាមួយនឹងលេខ្លៀកយិនសិន